អាកាពេលថែគ្រប់ហើយចាប់បានមានផែនការបន្តទៀតចឹងមានជួបបញ្ហាបន្តាក្នុងខាបាទអ្វីៗដែលទឹកជួបក្នុងខែនោះអាមុនចាប់បានទីមុនទៅជុំនោះទឹកយកមកជុំម្ដងទៀតបាទដើម្បីដោះស្រាយជាថ្មីម្ដងទៀតបាទជំនឿទី3បែងចែកសកម្មភាពទៅតាមសាខាផ្សេងៗអញ្ចឹងជំនឿទី3បែងចែកសកម្មភាពទៅតាមសាខាផ្សេងៗមានន័យថាការពលិយឬក៏ការដាក់ផែនការទៅតាមសាខាផ្នែកសាខាទៅតាមសាខាផ្នែកបាទកម្រិតផ្នែកទី4ទី5ទី6គឺត្រូវតែរំលឹកការងារនឹងកត់ត្រួតអីកត់បែងចែកក្រុមមិនកត់ត្រួតអីដើម្បីឲ្យផែនការនេះទទួលបានជោគជ័យដែលកត់កងទុកនេះក្នុងគោលដៅបាទជំនឿទី4អង្គសកម្មភាពបន្ថែមធៀបដាក់នៅក្នុងតារាងផែនការបាទជំនឿទី4រោគសកម្មភាពបន្ថែមទៀតដាក់ក្នុងតារាងផែនការដូចខ្ញុំលើកមិញមុនហើយកាលណាយើងប្រជុំចប់ប្រជុំចំនៅសប្តាហ៍ទី4យើងនឹងដោះស្រាយផែនការនឹងដាក់ចូលតារាងផែនការដើម្បីយកផែនការណាដែលអត្ថប្រយោជន៍ត្រូវដោះស្រាយពេលយើងបាក់ប្រជុំនោះយើងមិនរងគ្រោះខ្លាំងថ្មីចាប់តាមអនុវត្តផែនការដែលយើងដាក់ទុកនៅក្នុងតារាងហ្នឹងដោះស្រាយអស់នៅក្នុងខែដែលយើងអនុវត្តនោះចាប់ផ្ដើមមានបញ្ហាបន្តទៀតណាដែលវាអត់វាដោះស្រាយអាមួយរួចអាបន្តនេះមានឡើងដែរអញ្ចឹងក្រុមប្រតិបត្តិមកទៀតហើយនេះដូចនេះរោគសកម្មភាពបន្ថែមទៀតដាក់ក្នុងតារាងផែនការចឹងស្រង់អាខែថ្មីមកទៀតហើយចាប់ផ្ដើមប្រជុំទៀតហើយចាប់ពីសាខានោះនឹងគណៈកម្មាធិការប្រតិបត្តិសាលានេះចាប់ផ្ដើមប្រជុំទៀតជុំមុនសាធារណៈប្រចាំសាលាដើម្បីដោះស្រាយផែនការថ្មីមួយទៀតបន្តទៀតជំនឿទី5រៀបចំតារាងជាប្រការនិងស្បស្រាយដល់សិស្សទូទាំងសាលារៀបចំតារាងជាប្រការស្បស្រាយដល់សិស្សទូទាំងសាលាអញ្ចឹងព្រោះថាយើងដោះស្រាយរួចអីរួចយើងណែនាំរួចអីផ្សេងៗទៅយើងចាត់តាំងតើតាមពីរឿងនោះគាត់ប្រាប់ទៅបាទតាមពីក្រុមសាស្ត្រាចារ្យនឹងទៅធ្វើអីបានដូចគាត់ប្រាប់ទៅមកនេះរៀបចំតារាងជាប្រការស្បស្រាយដល់សិស្សទូទាំងសាលាអញ្ចឹងក្រុមសាធារណៈនឹងប្រើផ្សព្វផ្សាយទៅទូទៅប្រជាជនធ្វើនៅកន្លែងទេក្រុមជាតិបាទទីប្រឹកឬក៏ពេលល្ងាចផ្សព្វផ្សាយជាក្រុមសាធារណៈក៏តាមប្រលការណែនាំប្រលពីបិចអប់រំផ្សេងៗទៀតក៏នឹងបាទដើម្បីឲ្យសាលាយើងមានអនាម័យមានវិន័យល្អមានសុខភាពទៅតែណែនាំនៅពេលដែលក្រុមជាតិណាអញ្ចឹងចាត់ផ្សារបានមកចាត់ធ្វើតារាងទុកជាឯកសារបន្តដំណខែបន្តដូចផ្សេងៗនោះបាទដល់ពេលផ្សព្វផ្សាយយើងយកអាក្រុមសាដែលគាត់បានណែនាំនឹងហើយឬក៏ណែនាំតាមឲ្យនឹងប្រាក់ខែការបន្តទៅទៀតនៅពេលខែក្រោយនេះក៏បន្តបាទបាទឥឡូវខ្ញុំសូមចាប់ប៉ុណ្ណេះពីពេជ្រលោកអង្ការគុំទីទាំងអស់បាទសូមអរគុណច្រើនតែខ្ញុំសូមអរគុណដល់ក្រុមទី1បានត្រកឡើងមកបាទសូមបាត់សង្ហើយបាទ
របស់ចំណាយរបស់គាត់បញ្ញារបស់ស្បាយហ្នឹងឯងចូលអរគុណហើយចូលបន្តទៀតបាទហើយមកយើងចិត្តដល់ដែរដល់គុណណាគ្រូមួយពុកខ្ញុំដល់ដែរបាទបាទសូមសូមមកអេកាមេរ៉ាទៅដល់